លបតែលឺគេថាលេបលេបជំនួយលេបជំនួយឥឡូវនេះខ្ញុំខ្ញុំតាមតនហើយអ្នកដែលលេបជំនួយពិតប្រកបនេះអង្គុយលេបហ្មងមិនលេងសើហើយមិនមិនបានលេបជំនួយអញ្ចឹងខ្ញុំឆ្ងល់កុំនិយាយអីទាំងអស់មិនបានលេបជំនួយនៅអ៊ូលកន្លែងទៅនេះដែលជាប់ទៅកំពង់កកន្លែងទៅហ្នឹងបងប្អូនគាត់លេបជំនួយហើយខ្ញុំតាមតនណាមិនបាច់បកស្រាយអីទាំងអស់បងឯងខ្ញុំខ្ញុំឃើញជាក់ស្ដែងតើបកស្រាយម៉ែបែបណាបងប្អូនជំនួយទុកឲ្យកងទ័ពហើយបែរជាគាត់មកហូបជំនួយកងទ័ពតើទង្វើនេះជាទង្វើអ្វីបាយដឹងទេបាយកុំនិយាយអ្វីទាំងអស់នៅមុខសារព័ត៌មានបាយស្ដាប់បានទេបាយព្រមទទួលស្គាល់កំហុសដែរឬក៏អត់ បែបភ្លុំមកឆ្ងាញ់ហ្មង នាំខ្ញុំលេបជំនួយតាមខ្ញុំមិនតាមដាច់ខាត ដាក់មើលឆ្ងាញ់ហ្មងជាតិណានេះគឺជាស្នាដៃបបកងតបយើងហ្មង ខ្ញុំអ្នកធ្វើមិញសិនហ្នឹងខាងខាងស្រីស្រីគាត់ធ្វើ LL គេកាន់គេកាន់ក្បាត់ដែរពុកពុកពុក ព័ត៌មានខ្ញុំចាប់បានភ្លាមភ្លាមគាត់និយាយមួយមាត់តែដៃដាក់ខ្ញុំមកផ្លុក ចូលសងបាត់ ពណ៌តាំងនៅមុខ